សួស្តីពុកម៉ែបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះខ្ញុំមានកម្មវិធីថ្មីទៀតហើយដែលអាចរកលុយបានអូខេអាចរកលុយបានក៏យើងដូចជាលេងហ្គេមអូខេជាមួយនឹងកម្មវិធីមិញហ្នឹងគឺយើងលេងហ្គេមនេះកម្មវិធីមិញហ្នឹងដែលខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនអ្នកគ្នាអូខេហ្នឹងហើយកម្មវិធីមិញហ្នឹងងាយស្រួលទេតើឡើយយើងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ Play Store អស់គ្នាដើម្បីដំឡើងកម្មវិធីមួយនេះអូខេហ្នឹងហើយនេះគឺកម្មវិធីមួយនេះបើសិនជាពុកម៉ែបងប្អូនអ្នកចូលទៅក្នុង Play Store ពុកម៉ែបងប្អូនអ្នកសូម search ឈ្មោះហ្នឹងទៅឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងដាក់link ចុះឈ្មោះហើយលេខកូដរបស់ខ្ញុំដើម្បីចុះឈ្មោះចូលទៅក្នុងកម្មវិធីមួយនេះអូខេតោះឥឡូវខ្ញុំធ្វើការចូលទៅក្នុងកម្មវិធីមួយនឹងបងប្អូនដល់ពេលពុកម៉ែបងប្អូនចូលដំបងគឺចាំនេះបងប្អូនទៅហើយខ្ញុំនឹងដាក់លេខកូដនៅខាងក្រោមវីដេអូរបស់ខ្ញុំដើម្បីចូលទៅក្នុងកម្មវិធីនឹងបងប្អូនអូខេកម្មវិធីមួយនឹងគឺគេតម្រូវពុកម៉ែបងប្អូនបងប្អូនបងប្អូនគប់ដូចសង់ផ្ទះហ្នឹងហើយធ្វើបែបហ្នឹងទៅតាមគេទៅហើយឥឡូវយើងធ្វើការដាក់ទៅហ្នឹងហើយយើងអាចទីទៅយើងអត់អាចក្លាប់បានទេហ្នឹងហើយយើងធ្វើការយ៉ាងទៅគឺយើងទទួលបានពេជ្រក្រពេជ្រហ្នឹងហើយអូខេឥឡូវយើងចុចមកកាន់នេះបងប្អូនមកអូខេឥឡូវចាំតិចឡើយប្រាប់ពុកម៉ែបងប្អូនបងប្អូនទៀតនៅពេលយើងលេងយើងហើយយើងចង់ទទួលបានដូចជា300ក្រពេជ្រទៀតយើងចុចកន្លែងរូបកដោលោតទៅវិញទៅមកហ្នឹងមកអូខេឥឡូវចាំតិចខ្ញុំលុបនេះចោលទៅនៅចុចរូបកដោហ្នឹងមកហើយនេះគឺជាលេខកូដរបស់ខ្ញុំពុកម៉ែបងប្អូនអ្នកគ្នាអូខេបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាមានលេខកូដទេអាចដាក់លេខកូដរបស់ខ្ញុំបានហ្នឹងហើយបើសិនជាដាក់លេខកូដរបស់ខ្ញុំក៏អរគុណច្រើនដែរហើយនេះខ្ញុំលីងរបស់ខ្ញុំខ្ញុំដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំអូខេឥឡូវខ្ញុំធ្វើការដាក់លេខកូដមួយសិនហ្នឹងហើយចាំតិចទៅខ្ញុំធ្វើការដាក់លេខកូដមួយចឹងបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាចង់ដាក់លេខកូដនេះគឺកន្លែងដាក់លេខកូដចុចចូលកន្លែងហ្នឹងមកឥឡូវខ្ញុំធ្វើការដាក់លេខកូដសិនឥឡូវខ្ញុំសូម pass អូខេហើយចុចពាក្យឡើងកឡោនេះមកគឺយើងនឹងទទួលបាន300ពេជ្របន្ថែមហើយអូខេឥឡូវខ្ញុំទទួលបាន300ពេជ្របន្ថែមហើយហ្នឹងហើយគឺងាយស្រួលមែនទែនជាមួយនឹងការជាមួយនឹងកម្មវិធីមួយហ្នឹងអូខេនេះឃើញទេបើសិនយើងដាក់លេខកូដនិយាយទៅដាក់លេខកូដរបស់ណាគេម្នាក់អញ្ចឹងគឺវានឹងលោតមកតម្រងផ្សេងមួយទៀតហើយអូខេឥឡូវយើងគុំយ៉ាងទៅងាយស្រួលមែនទែនហ្នឹងហើយហើយយើងនេះទៅយើងទទួលបានក្រពេចហ្នឹងហើយយើងគុំឲ្យនេះនេះទៅបើសិនយើងគុំអត់ត្រូវពេញកន្លោនោះវាក៏វាអត់ឲ្យដែរអូខេ
នឹងហើយនឹងហើយងាយស្រួលមែនតើជាមួយនឹងកម្មវិធីនេះជាងាយងាយងាយពុកម៉ែបងប្អូនទាំងគ្នាខ្ញុំទទួលបាន3ដុល្លារចុចប្រមាណហើយ Play Store អូខេបើសិនយើងនេះយើងអាចទទួលបាននេះឥឡូវចាំពាណិជ្ជកម្មវា13វិនាទីទៅយើងទទួលបាន200គ្រាប់ពេជ្របន្ថែមឡើងកដោមិញខ្ញុំចុចណាអូខេចុចកន្លែងហ្នឹងទៅព្រោះអីកម្មវិធីកម្មវិធីថ្មីដែរខ្ញុំអត់តន់សូវយល់ពីកម្មវិធីហ្នឹងដែរតែខ្ញុំប្រប្រាប់បានត្រួសត្រួសហ្នឹងហើយចឹងឥឡូវយើងអូខ្ញុំមានចំនួន3ដុល្លារចុច22សេនហើយនៅក្នុង Play Store របស់ខ្ញុំអូខេខលលេងមិញទេចុះឈ្មោះលេងមិញគឺយើងទទួលបានលុយភ្លាមអានេះជាមួយការណែនាំសមាជិកចាំតិចយកពងរាប់ line time រាប់មើលឡើងលុយឯងផ្សេងចឹងណាអូខេណហើយងាយស្រួលមែនតើជាមួយកម្មវិធីនេះហើយយើងអាចរកគ្រប់ពេជ្របានយ៉ាងងាយហ្នឹងហើយហើយកម្មវិធីនេះគឺយើងអាចយកលុយហ្នឹងទៅបុកហ្គេមយើងអាចលេងហ្គេមបានលេងហ្គេមបានហ្វ្រីហ្វ្រីតែលេងហ្គេមបើសិនហ្គេមណាត្រូវការលុយចឹងណាការលុយយើងអាចលេងវាទៅយើងនឹងទទួលបាននេះហ្វ្រីឯងអូខេលុយលុយហ្វ្រីហ្វ្រីចឹងណាអូខេណ៎កម្មវិធីហ្នឹងគឺខ្ញុំក៏ប្រាប់ពួកបងប្អូនតែប៉ុណ្្នឹងទេហើយយ៉ាងពួកបងប្អូនទាំងគ្នាអាចលេងបានជាមួយកម្មវិធីមួយនឹងទាំងអស់គ្នាអូខេហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ Subscribe ហើយជួយ Like អ្នកមួយផងអូខេហ្នឹងហើយជួបគ្នានៅវីដេអូ